សកទេវរាជបាននិមិត្តខ្លួនធ្វើជាយៈធំមកស្រែកនៅលើអាកាសថាមនាលបរោះទុរគតកំសត់អ្នកនឹងបាននូវភាពប្រសើរអ្នកនឹងឈប់មានភាពលំបាកប្រសិនបើអ្នកពោលតេះដៀលបរតនត្រ័យទេ3ម៉ាត់គឺពោលថាពុទ្ធោអ្នកពុទ្ធោធម្មោអ្នកធម្មោសង្ឃោអ្នកសង្ឃោថាពុទ្ធនឹងមិនមែនពុទ្ធទេពធัวនឹងក៏មិនមែនធัวអីដែរប្រសងក៏គ្មានអីដែរក្រំតែជាពាក្យคล้ายคล้ายសិតតែជាคล้ายคล้ายទាំងអស់បើអ្នកពោលតែប៉ុណ្ណេះអ្នកចង់បានអីក៏យើងឲ្យដែរណាអ្នកចង់បានអីក៏យើងឲ្យដែរចង់ជាពីខ្លួនចង់คล้ายជាសិទ្ធិឬក៏ចង់คล้ายជាបរិជាគឺថាយើងឲ្យបានទាំងអស់យើងមានអំណាចអាចឲ្យបានឲ្យតែអ្នកឯងពោលតែដៀលពុទ្ធពធោប្រសងប៉ុន្តែគាត់ជាសោតាបណ្ឌបុគ្គលគាត់សួរថាកោអេសោអ្នកឯងជានរណាបានសកៈនឹងថាអហង្សកោមហេយើងគឺជាសកៈទេវរាជបានពោលតែដៀលថាអន្តពាលោសិណែជន់អន្តពាលហៅសកៈទេវរាជថាជន់អន្តពាលអ្នកឯងមិនសមណាបើមកនិយាយជាមួយយើងថាយើងជាមនុស្សទុរគតដូច្នេះឡើយអ្នកប្រាជ្ញទាំងឡាយមានព្រះសម្មាសម្ពុទ្ធនិងព្រះបជាកពុទ្ធជាដើមមិនដែលពោលថាអ្នកមានអរិយទ្រព្យដូចយើងថាជាបុគ្គលទុរគតទេយើងមានអរិយទ្រព្យមានសទ្ធាធនៈទ្រព្យគឺសទ្ធាមានសតៈធនៈទ្រព្យគឺសតៈជាដើមយើងមានពេញខ្លួនរបស់យើងអពេហេអពេហេចូលឯងជៀសចេញទៅកុំនៅពីមុខយើងយើងមិនត្រូវការសម្បត្តិពីអ្នកឯងទេនេះច្បាស់លាស់ណាញាតិញោមច្បាស់លាស់នេះរឿងហ្នឹងមួយនៅស្រុកខ្មែរយើងកាលពីដំបូងដែលខាងសាសនាផ្សេងហ្នឹងគេទៅផ្សាយដំបូងធ្វើបាបខ្មែរយើងមែនទែនគេយកដុល្លារទៅដំបូងណាប៉ុន្តែឥឡូវនឹងរៀងស្ងាត់ហើយដំបូងឡើយហើយខ្មែរយើងងាប់តែគេប្រៅឲ្យធ្វើអញ្ចឹងអញ្ចឹងបានខ្មែរយើងថ្មើរគិតថាមិនដឹងជាដល់សម័យណាទើបឈប់ល្ងងទេដែលគេធ្វើឲ្យខ្មែរយើងសម្លាប់គ្នាឯងសម័យពលពួតជាដើមក៏ដោយសារខ្មែរយើងល្ងងចឹងដែរចង់បានគុណសម្បត្តិធ្វើអីនឹងចង់បានគុណសម្បត្តិមិនគិតថាអានឹងខុសឬក៏ត្រូវទេឲ្យតាមដានខ្មាំងពីណាក៏ខ្មាំងរស់ខ្មាំងបានច្រើនឡើងតណែងហ៎អាត្មាមើលឯកសារគឺអញ្ចឹងឯងសម័យហ្នឹងគេប្រើធ្វើបាបខ្មែរយើងទៀតមកវឹកមុនហើយអ្នកដែលអស្ចារ្យអញ្ចឹងចូលទៅសាសនាដតីហើយឈប់រាប់អានម៉ែខ្លួនឯងឈប់បែងគុំលោកនឹងគឺខ្មែរយើងហ្នឹងឯងបើអាត្មាជួបអាមេរិកកាំងដែរជាអ្នកកាន់យេស៊ូកាន់អីតែម្ដងគេអត់អញ្ចឹងទេគេមកគេលើកដៃសំពះគេមកគេអីគេគោរពយើងតែបើខ្មែរយើងចូលទៅគឺយ៉ាប់និយាយគ្នាហ្មងអញ្ចឹងអាត្មាថាមិនដឹងជាដល់ពេលណាទៅខ្មែរឈប់ល្ងងទេហ្នឹងឯងគឺថាចូលចិត្តធ្វើអីឲ្យហួសហេតុដោយមិនសូវយល់ថាខ្លួនឯងជាអ្វីយើងដូរអីក៏ដូរចោះប៉ុនឈាមយើងមានបានដូរណាយ៉ាងណាក៏យើងនៅខ្មែរដែរយើងដូរសាសនាដូរទៅស្អីទៅប៉ុនឈាមយើងនៅខ្មែរមែនទេហ្នឹងហ่ะចិត្តតែជ្រុលអញ្ចឹងបានគេធ្វើបាបខ្មែរឆាប់បានហ្នឹងហើយដល់អញ្ចឹងទៅនេះប្រអិនហ្នឹងទ្រាំមិនបានឬគាត់ថាអ្នកឯងចូលជៀសចេញទៅអីថ្មនិយាយបញ្ចប់បន្តិចថាគេធ្វើបាបខ្មែរយើងពីមុនអាចារ្យវត្តអាត្មានឹងអីគឺសកត់កកត់ឲ្យមុជទឹកគេថាបើកថ្នាំពេទ្យ
ប៉ុន្តែដល់គេត្រូវឲ្យស្បត់សិនទៅដល់ស្បត់ក៏ដឹងមិនដឹងស្បត់ធ្វើម៉េចគេឲ្យមួយទឹកក្នុងអាចារ្យផ្ទះធំដល់មិននេះគេយកឈើមកខាងម្នាក់មកជាមួយគាត់ឲ្យឆ្លក់ទឹកចិត្តងាប់គេជាមួយទឹកឲ្យភ្លេចប្រពន្ធដល់ឲ្យនឹកតែព្រះគេទៅអាចារ្យវត្តខ្មែរគាត់ឈឺហើយជើងក្រឃើញទេទៀនមែនប៉ុន្តែទៀនអញ្ចឹងជួនកាលដើម្បីពួកខ្មែរយើងថាងចូលទៅយកលុយសិនណាហ្នឹងហើយដល់អញ្ចឹងជួនកាលគេក្រាលពុទ្ធរូបហើយដាក់លុយ20ដុល្លារឬ50ដុល្លារនៅខាងមុខដើម្បីបញ្ជាក់ឲ្យគេជឿថាអ្នកឯងកាន់សាសនាគេហើយនៅលះបង់ពុទ្ធហើយនៅគេដាក់ពុទ្ធរូបឲ្យដើរចន់ទៅយកគឺសួរថាធ្វើដល់ប៉ុណ្ណឹងអាមេរិកកាំងហ្នឹងឲ្យវាឲ្យធ្វើអត់ទេគឺខ្មែរហ្នឹងតែមកខ្មែរគ្នាឯងហ្នឹងតែម្ដងអាត្មាជួបគ្រូកំវិលដែលជាជនអាមេរិកកាំងមកធ្លាប់រៀនអង់គ្លេសខ្លះអាត្មាសួររឿងហ្នឹងសួរផ្ទាល់សួរថាអ្នកឯងមានចិញ្ចគោលនយោបាយឲ្យធ្វើចឹងដែរថា No way អត់មានដែរគិតដល់ថ្នាក់ហ្នឹងគេក៏មិនដែរគិតថាហ្នឹងឯងមិនដែរគិតថាខ្មែរយើងធ្វើដល់ថ្នាក់ហ្នឹងដែរសួរថាកំណត់ហ្នឹងចេញពីណាគឺខ្មែរគ្នាឯងហ្នឹងឯងគឺធ្វើអីចង់ទៅជ្រុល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 ថ្ងៃមួយទៅដាក់មេគ្រូស្រែកពេញចិត្តទៅផ្ទះញោមអាត្មាហ្នឹងទៅស្រែកថាអ្នកណាមិនជឿព្រះគេនឹងព្រះនឹងមកដុតទាំងរស់ស្អីស្អីអូខ្វែអីមិនដឹងថាដល់ពេលណាទើបឈប់ល្ងងទេឃើញទេថាយើងដូរអីក៏ដូរទៅប៉ុន្តែឈាមជួយើងអត់បានដូរទេមែនទេយ៉ាងណាក៏មានឈាមជួនៅតែជាខ្មែរហ្នឹងហើយហ្នឹងហើយនេះបរោះនេះនិយាយពីបរោះនេះគាត់ដើរទៅវាមិនតាន់សកទេវរាជក៏ទៅជួបព្រះសម្មាសម្ពុទ្ធមុននិយាយពីអស្ចាររបស់សពពុទ្ធហ្នឹងឃើញទេឥឡូវហើយខ្មែរយើងក៏ល្ងងទៅទៀតថាអ្នកខ្មែរល្ងងដែលដាក់ឲ្យជន់វាជន់ហើយហើយយើងនេះក៏វាសុកចិត្តជន់ទៅយោទៀតអូពុទ្ធោហើយដល់ថ្នាក់នោះមែនទេគឺធ្វើយ៉ាងម៉េចឲ្យគេជឿថាពិតជាលះបង់ហើយហ្នឹងហើយខ្លះកន្លែងទៀតគេឲ្យយកដបងយកទៅជាអល់មុខព្រះដូចធ្វើដូចចិញ្ចាអញ្ចឹងទៅឲ្យជេរប្រមាថព្រះអង្គអញ្ចឹងទៅនយោបាយនេះគឺចេញត្រឹមខ្មែរនឹងត្មងអត់មានអាមេរិកកាំងណាឲ្យទៅធ្វើអញ្ចឹងទេអញ្ចឹងហ្នឹងហើយដល់តែនេះវាបែកនោះហ្នឹងបែកនេះផងអាចយូរហ្នឹងពលនឹករឿងនោះថាគេឲ្យសម្បត្តិសិទ្ធិក៏ដោយឲ្យសម្បត្តិទីស្ដាច់ក៏ដោយក៏មិនបោះបង់ដំណើរទៅជួបព្រះសម្មាសម្ពុទ្ធយើងដាក់20ដុល្លារហ៊ានដើរចន់អាហ្នឹងក៏វាអន់ដែរតែគេធ្វើនោះគឺវាចឹងទៅហើយប៉ុន្តែយើងអ្នកដើរចន់ហ្នឹងក៏វាអន់ដែរមែនទេហ្នឹងហើយវាអន់វាគ្មានបានរសារគោចំហខ្លួនឯងអីទេហ្នឹងហើយរួចទៅបានសកទេវរាជទៅជួបព្រះអង្គមុននិយាយពិភពអស្ចារ្យប្រៃបង្គំព្រះអង្គថាអស្ចារ្យណាស់ព្រះអង្គសុពពុទ្ធកតថេនេះអស្ចារ្យមែនទែនអំណាចប្រហែលខ្ញុំនិមិត្តប្រាប់ថាខ្ញុំនឹងឲ្យសម្បត្តិគ្រប់យ៉ាងនឹងឲ្យអ្នកឯងជាពីខ្លួននឹងឲ្យអ្នកឯងជាសិទ្ធិឬក៏ពរិជាឲ្យតែអ្នកឯងពោលតេះដៀលបរតនត្រៃតាមមួយម៉ាត់មកពពុទ្ធពធប្រសងនឹងសិតតែអក្រក់មិនល្អគាត់មិនពោលហើយគាត់ដេញខ្ញុំព្រះអង្គទៀតបានព្រះសម្មាសម្ពុទ្ធត្រាស់ថាមហារាជកុំថាឡើយអំណាចប្រហែលមហារាជមួយអង្គណាទោះបីរឹតអំណាចប្រហែលមហារាជអីហ្នឹង
ច្រើនទំគុយទំរៀបគ្នាតាំងពីលោកនេះដល់ទេវលោកហើយចាំស្ទាក់គាត់ចាំបំភ័យគាត់ចាំបឆោតគាត់ឲ្យគាត់ជាពុទ្ធពធោប្រសង្ឃគឺមិនអាចជាដាច់ខាតពីព្រោះអ្វីពីព្រោះគាត់ជាសោតាបណ្ណបុគ្គលសោតាបណ្ណបុគ្គលនឹងគឺមានសទ្ធាខ្ជាប់ខ្ជួនណាស់អស់អស់មានហេតុអីឲ្យគាត់វិលចិត្តវិលថ្លើមពីព្រោះយល់ច្បាស់ដោយខ្លួនឯងនេះគ្រាន់តែព្រះអង្គចង់លើកគុណតម្លៃថាសោតាបណ្ណបុគ្គលនឹងមានសទ្ធាខ្ជាប់ខ្ជួនយ៉ាងណាតើបសោតាបណ្ណបុគ្គលព្រះអង្គហៅថាកូនមុខយើងទាំងអស់គ្នាព្រះអង្គហៅកូនទេខឹងគ្នាបន្តិចឈប់មកវាឥឡូវហើយមែនអត់កូនស្អីបាននេះយើងឈប់ទៅទៀតដល់ម៉ោងហើយហ្នឹងហើយហ្នឹងចឹងបើសំណួរមួយទៀតសួរអីអត់តេកណានុបទានអត់ទៅដល់អង្គ3កណាយល់ហ្នឹងយល់ហ៎អឺរឿង4 5 6 7អីតទៅទៀតក៏ដោយឲ្យតែខុសពី3នឹងអត់ដល់ទេកណ្ដាចេះប៉ុណ្្នឹងទៅបានទេណាឲ្យទៅខុសរឿងនឹងធ្វើដោយផ្ទាល់ក្តីឲ្យទៅផ្ទាល់ក្តីឲ្យបុគ្គលដែលអត់សិលក្តីឬក៏បូជាយ៉ាញ់ដោយប្រការផ្សេងផ្សេងគឺវាអត់មានប្រយោជន៍ចំពោះវេតបុគ្គលទេវិធីផ្សើនិតិកណានុបទាននឹងមានតែ3នឹងគឺសីលទាននឹងទេតិឲ្យតែអ្នកមានគុណធម៌ល្អឧទ្ទិសពេតានឹងហើយយើងឧទ្ទិសចំពោះពពួកញាតិហើយរឿងអង្គទី3អាស្រ័យលើពពួកញាតិដឹងហើយនឹងអនុមោទនាយើងតាមពិតមានតែ2ទេគឺធ្វើឲ្យឧទ្ទិសរឿងទី3នៅលើពពួកញាតិសរុបទៅវា3នឹងឯងបោះអញ្ចឹងប៉ុណ្្នឹងចាស់សូមអនុមោទនាហ្នឹងហើយអញ្ចឹងប្រាក់បូជាវត្ថុហ្នឹងទុកដាក់ក្នុងវត្តហ្នឹងចាស់សម្រាប់ត្រូវការការកសាងអីទៅមុខទៀតបងសូមអនុមោទនាបារយស្រពន់ចង់ដៃជើងចូលយើងថយទៅតាមរងក្នងកំនិងយាយគ្នាឬស្លើយឆ្លងអ្នកផងនឿយណៃអន្តរាយធំទៅកើតជាតិមុខមនុស្សក៏ថ្លឹងភ្នែកខ្វាំងអើយខ្វាន់ខ្វងល្ងិតល្ងងខ្នៅចូលយើងកោតខ្លាចតរៀងទៅកំអើយมองសៅដល់អ្នកស្ដាប់ស្ដាយអើយសែនស្ដាយជាតិកំណើតមិនគូមានកើតហើយមានស្លាប់ស្មានថារស់អាយុបើជាឆាប់កោតមិនប្រញាប់ស្ដាប់ទេសនា
ហេតុនោះអីលូវនេះយើងខ្ញុំនេះសាទរក្រៃមកបិទព្រះគុណថ្លៃសូមនិមន្តប្រទេសនាអង្គនគរពនបរិស័ទដែលចំខាត់ដោយមោហាអោយកើតមានបញ្ញាប្រកបនេទីនេះហងសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាសូមអនុមោទនាសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដោយគោរពនមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធរតនង ធម្មរតនង សង្ឃរតនង នមាមិ សូមនមស្ការថ្វាយបង្គំចំពោះគុណកែវទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពសព្វការទាំងពួងនឹងសូមនមស្ការថ្វាយបង្គំដោយសេចក្តីកោតក្រែងចំពោះព្រះតេជគុណជាព្រះគ្រូចៅអវាសនេះទីវត្តខ្មែរនៃរដ្ឋ Washington State នេះនឹងប្រធានអនុធិរៈគ្រប់ព្រះអង្គដែលគង់ប្រវត្តិមាននៅក្នុងទីនេះចម្រើនពរញាតិញោមពុទ្ធបរិស័ទសាធុសាប្រុសប្រុសស្រីគ្រប់គ្នាដែលបានអញ្ជើញជួបប្រជុំគ្នានេះទីវត្តខ្មែរនៃរដ្ឋ Washington ក្នុងកម្មវិធីបុណ្យវេសិតដីប្រកេនព្រះសង្ឃដែលគង់នៅក្នុងសមាគមពុទ្ធិកសមាគមព្រះសង្ឃខ្មែរនៃរដ្ឋ Washington ជាពិសេសគឺឧបាសកអឹងស្រុននិងឧបាសិកាអឹងជីហួងព្រមទាំងកូនចៅក៏ដែលបានឈួឈ្មោះធានាជាវដីនិងចំណាយថវិកាបន្តខ្លួនជាច្រើនរួមជាមួយពុទ្ធបរិស័ទច្រើនទៀតបានចាត់ចែងទីកន្លែងនេះឲ្យបានទៅជាកន្លែងគួរជាទីជ្រះថ្លាហើយថ្ងៃនេះក៏ជាថ្ងៃខ្ញុំគណៈអាត្មាក៏មានភ័ព្វសំណាងមកបានអនុមោទនាថ្ងៃវេប្រគេនដីញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏ដូចគ្នាដែរទោះបីបានចូលតិចចូលច្រើនអីយ៉ាងណាញ៉ាំងចិត្តឲ្យជ្រះថ្លាទៅបុណ្យនឹងមកនៅក្នុងចិត្តយើងទាំងអស់គ្នាព្រះសូមអនុមោទនាហ្នឹងហើយដើម្បីឲ្យបានបុណ្យកុសលនឹងបានជាចំណែកមកនៅក្នុងចិត្តរបស់យើងគឺថា
បើកចិត្តតលាយតលាយគ្រប់គ្នាទទួលយកបនអ្នកដតីយើងមិនពេញចិត្តទេចំពោះមនុស្សដែលធ្វើអាក្រក់ប៉ុន្តែចំពោះមនុស្សដែលបានធ្វើល្អហើយត្រូវតែបើកចិត្តទទួលនៅសេចក្តីល្អរបស់គេដែលក្នុងធម៌ហៅថាអនុមោទនាអនុមោទនានឹងគឺជាការឯកភាពយើងធ្លាប់ដឹងថាជាការត្រេកអរជាការអនុមោទនាប៉ុន្តែប្រើពាក្យឲ្យសាមញ្ញបន្តិចមកទៀតមកថាជាការឯកភាពជាការគ្រប់គ្រងជាការយល់ស្របថាអំពើនឹងកិច្ចការនឹងពិតជាល្អហើយជាការផ្ដល់កម្លាំងចិត្តឲ្យមនុស្សទាំងឡាយដែលធ្វើល្អនឹងកាន់តែល្អឡើងយើងនឹងក៏ត្រេកអរតាមឯកភាពតាមនៅក្នុងកិច្ចការជាកុសលទាំងអស់នឹងបាទនឹងហើយព្រឹកមិញទៅសំដែងនៅកន្លែងផ្សេងផ្សេងហ្នឹងចេះតែនិយាយខ្លួនឯងទៅវាច្រើនពេកទៅញាតិញោមអត់បានសួរបញ្ហាណាចុងក្រោយច្រើនតកុនម៉ោងទៅឥឡូវនេះខ្ញុំកណាអាត្មាសូមឱកាសពីបដិជគុណជាប្រធារៈគ្រប់ព្រះអង្គមានធម្មកថាខ្លះជាកិច្ចអនុមោទនាថ្ងៃវេដីនេះប្រគេនប្រសង់បាទហើយសាលពេលវេលាញាតិញោមអាចសាកសួរបញ្ហាផ្សេងផ្សេងខ្ញុំកណាត្មានឹងដោះស្រាយតាមសមត្ថភាពដែលអាចធ្វើទៅបាននឹងអញ្ចឹងនឹកឃើញទៅដល់ការដែលយើងលះបង់ទ្រព្យសម្បត្តិដើម្បីឲ្យបានជាប្រយោជន៍នៅក្នុងសង្គមជាតិក៏ដូចជាសង្គមសាសនាព្រោះមានជាទំនៀមជាទម្លាប់ជាប់ជាហូរហែមកតាំងពីសម័យពុទ្ធកាលណាចំពោះការរស់នៅរបស់មនុស្សយើងសម័យណាក៏ដូចជាសម័យណាបាទគឺមានកិច្ចការកិច្ចការខិតខំប្រឹងប្រែងនៅក្នុងជីវិតនឹងញាតិញោមជាក្រហស្ថហ្នឹងក៏ប្រឹងតាមក្រហស្ថទៅអ្នកបួសហ្នឹងក៏មានកិច្ចដែលត្រូវប្រឹងតាមកិច្ចរបស់អ្នកបួសហ្នឹងក្រៅពីការចិញ្ចឹមជីវិតហើយគឺនៅមានកិច្ចការដែលយើងធ្វើជាប្រយោជន៍ជាបុណ្យជាកុសលដល់អ្នកដតីបាទហើយទីអារាមនេះដីវត្តដែលយើងវេថ្វាយប្រគេនព្រះសង្ឃនេះគឺថាកាណាថ្វាយប្រគេនព្រះសង្ឃហើយនឹងគឺជាសម្បត្តិរបស់ព្រះពុទ្ធសាសនានឹងរហូតដល់អស់ដល់អស់ព្រះពុទ្ធសាសនាបាទគ្រប់5000ឆ្នាំឯណោះដែលយើងប្រគេនណារបស់នឹងគឺថាសំខាន់ណាមិនអាចអានឹងបើចង់លក់ចង់ដូរអីទៀតកុំវេប្រគេនព្រះសង្ឃកាន់តែប្រាប់ចឹងណាបើកាន់តែវេប្រគេនព្រះសង្ឃសង្ឃសៈទេមិឲ្យដីនឹងគឺលែងមានសិទ្ធិលក់ហើយយល់ទេកាន់ដីយល់ទេណាហ្នឹងហើយយល់ហើយហ្នឹងហើយគឺថាគឺជាសម្បត្តិពុទ្ធសាសនានឹងពុទ្ធសាសនាឋិតថេរដល់ប្រមាណឆ្នាំដែលព្រះអង្គព្យាករនឹងគឺថាតាំងនៅរហូតដល់អស់ទោះបីថ្ងៃក្រោយទៅយើងស្លាប់អស់ទៅឬក៏ត្រូវអ្នកក្រោយគេមិនជ្រះថ្លារឿងអីជារឿងរបស់គេប៉ុន្តែដីនឹងនៅតែជាដីរបស់ពុទ្ធសាសនាជានិច្ចអញ្ចឹងតែម្ដងព្រោះ
ដូចជាវត្តជាតពុនបច្ចុប្បន្នអញ្ចឹងដីដែលអនាថបណ្ឌិកសិទ្ធិបានវេថ្វាយប្រសងហ្នឹងគាត់ស្លាប់បាត់មនុស្សស្លាប់អស់ច្រើនតំណមនុស្សក្រោយគេយកទៅធ្វើជាការយកទៅធ្វើអីប៉ុន្តែដីហ្នឹងនៅតែជាដីសង់ទៅដែរនឹងអញ្ចឹងហើយសូម្បីតែភិក្ខុសង្ឃហ្នឹងក៏អត់មានសិទ្ធិលក់ដែរអត់មានសិទ្ធិលក់ទេអឺនៅក្នុងព្រះវិន័យពពន់ជាមួយនឹងអត្តនីសិក្ខាបទណាអត្តនីទានសិក្ខាបទព្រះអង្គសំដែងអំពីរបស់ដែលចែកគ្នាមិនបានទោះបីជាចែកក៏មិនឈ្មោះថាចែកហើយបានសម័យក្រមជំនុំបត្រៃបិដកមានសម្ដេចព្រះសង្ឃរាជោទញ្ញាណោជួនណាតជាដើមនឹងបានឲ្យឈ្មោះរបស់នឹងហៅថារបស់គរុភ័ណ្ឌកាលព្រះអង្គសំដែងព្រះអង្គអត់បានប្រើពាក្យថាគរុភ័ណ្ឌទេក្រំតែថារបស់ដែលចែកមិនបានទោះបីជាចែកក៏នៅតែមិនមែនជាការចែកចែកវាមិនដាច់របស់នឹងជារបស់រួមជារបស់សាសនាជារបស់សង្ឃនឹងចឹងបាទគឺជាសម្បត្តិរបស់សង្ឃជានិច្ចប៉ុន្តែក្រៅពីដីជាសេនាសនៈជាស្អីស្អីយើងអាចដោះដូរបានប៉ុន្តែដោះដូរជារបស់គរុភ័ណ្ឌដូចគ្នានឹងចឹងនៅក្នុងសម្បត្តិសង្ឃនឹងបច្ច័យ4គឺចៃវរៈបណ្ឌបាតសេនាសនៈកិលានភេសជ្ជៈនឹងរបស់3ដូរជាបច្ច័យ1បានប៉ុន្តែបច្ច័យ1ដូរជារបស់3អត់បាននេះឧទាហរណ៍ថាគាត់ពេលថ្វាយប្រសងហើយមិនអាចលក់គាត់ទៅទិញចង្ហាន់ឆាន់កើតទេហ្នឹងក៏ប៉ុន្តែយកលុយចង្ហាន់នឹងដូរទៅទិញគាត់វិញបានចឹងណាដែលយើងវេប្រគេប្រសងប៉ុន្តែដោយឡែកបើសិនបើគាត់នឹងយើងវេឧទ្ទិសចំពោះបុគ្គលជាបកគ្រូចារតិកាឬក៏កត់នេះសម្រាប់បកគ្រូសោតយើងអត់វេចំពោះសង្ឃទេអានឹងគឺអាចនៅដោះដូរបានមិនមែនជារបស់គ្រូផាន់ទេតែកាលណាយើងវេតែសង្ឃសៈទេមៈគឺថាសម្រាប់ប្រសង្ឃសម័យនឹងផងអស់ពីយើងសម័យទៅក្រោយផងគឺជាប់ចិនិចតទៅតែម្ដងបាទនឹងឲ្យមានគិតថាថ្ងៃក្រោយចង់ដកយកទៅលក់វិញអីទេអត់ទេនឹងអញ្ចឹងគាត់នឹងប្រាប់ឲ្យហើយគាត់នឹងប្រាប់ឲ្យហើយថាបើសិនជាចង់ដកទៅលក់វិញកុំវេថ្វាយសង្ឃនឹងអញ្ចឹងបាទនឹងហើយញាតិញោមគួរបានអនុមោទនាណាញាតិញោមតែបានចូលរួមនឹងគឺថាគឺដោយថ្មលើកឡើងពីដំបូងអញ្ចឹងយើងមិនពេញចិត្តចំពោះមនុស្សដែលធ្វើអាក្រក់ផ្សេងផ្សេងក៏ប៉ុន្តែគ្រប់មនុស្សទាំងអស់ឲ្យតែធ្វើល្អគឺយើងត្រូវតែអនុមោទនាហើយសេចក្តីល្អដែលត្រូវសន្សំហ្នឹងគឺថាជានិច្ចកាលដោយពាក្យបន់ដែលព្រះអង្គសំដែងហ្នឹងគឺថាត្រូវធ្វើរឿយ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 ហ្នឹងវាមិនមែនចាំបាច់រើសអារម្មណ៍មិនចាំបាច់រើសពេលនេះមិនចាំបាច់រើសពេលនោះទេពេលណាក៏ដោយឲ្យតែអាចធ្វើសេចក្តីល្អបានទៅជាទម្លាប់ភ្ជាប់ឧបនិស្ស័យនឹងឲ្យវាទៅជាថ្នឹកណានៅក្នុងការបំពេញបុណ្យនឹងព្រះអង្គឲ្យបំពេញរឿយរឿយមានពាក្យថាកយិរាថពណពណងកយិរាថពណពណងនឹងការធ្វើរឿយរឿយមានពីរន័យន័យម្យ៉ាងគឺធ្វើញឹកញឹកញយញយសេចក្តីល្អនឹងហើយន័យម្យ៉ាងទៀតគឺធ្វើមិនបានញឹកដោយយើងជាប់រវល់ឬក៏កិច្ចការចិញ្ចឹមជីវិតអីក៏ពិតមែនក៏ប៉ុន្តែនឹកទៅជ្រះថ្លារឿយរឿយចំពោះអំពើកម្មដែលបានធ្វើហើយដូចជា
យើងវេដីប្រគេនព្រះសង្ឃនេះយើងមិនអាចវេរាល់ថ្ងៃបានទេមែនទេយើងវេថ្ងៃហ្នឹងហើយចប់ហើយប៉ុន្តែក្រោយពេលវេហើយហ្នឹងនឹកឡើងវិញជ្រះថ្លារឿយរឿយសប្បាយចិត្តរឿយរឿយនឹងឯងហៅថាអចិន្តកម្មឬក៏ពហុលកកម្មនឹកឃើញជ្រះថ្លារឿយរឿយអញ្ចឹងហើយបានជានៅក្នុងបច្ច័យ3ហ្នឹងព្រះអង្គសម្ដែងអំពីសេនាសនៈបច្ច័យនេះថាជាបុណ្យដែលមានអានិសង្សច្រើនច្រើននឹងអឺជួនកាលធម្មកថាលោកយល់ច្រឡំថាគឺនៅពេលដែលមានគេមកប្រើនៅពេលដែលគេមកស្នាក់នៅពេលអីពេលហ្នឹងគឺបានបន់បើគេអត់ប្រើអត់បានបន់តាមពិតបន់មិនមែនជាប់នៅក្នុងវត្តនេះទេបន់នៅណាញាតិញោមបន់នៅនឹងចិត្តណាបន់នៅនឹងចិត្តទោះបីថ្ងៃក្រោយនឹងវត្តនឹងទៅជាយ៉ាងណាត្រូវគេរឹបយកត្រូវគេស្អីយកតែបន់នេះអត់បាត់ទេណាអត់បាត់ទេដូចជាវត្តរបស់នឹកយាយវិសាខាអលីយអស់រត់ទៅកន្លែងចង់ឃើញផងវត្តពពេរៀមមែនទេទៅជាពំនូកដីអស់ទៅហើយប៉ុន្តែមានបានខ្ទេចខ្ទំទៅដល់បនគាត់ទេអត់ទេបើវត្តនឹងនៅលោកយាយនៅឋានសួគ៌បានតែវត្តនឹងអលីយអស់សិតទៅវិញហ្នឹងមែនអញ្ចឹងហ៎នឹងឯងពីព្រោះបនគឺជាធម្មជាតិកើតនៅក្នុងផ្លូវចិត្តឯនេះអញ្ចឹងបានបុគ្គលដែលយល់បនពិតប្រាកដហ្នឹងគឺថាសបាយចិត្តជាមួយនឹងសេចក្តីល្អនឹងវាមិនអាចអ្នកណាមានសមត្ថភាពមកកំទេចបុណ្យយើងបានទេនឹងចឹងពីព្រោះបុណ្យគឺជានាមធម៌ដែលកើតជាមួយនឹងសន្តានចិត្តរបស់យើងណាដូចជាលោកសិទ្ធិកសាងវត្តប្រគេនព្រះសម្មាសម្ពុទ្ធហើយមានថ្ងៃមួយគាត់ដើរមកឃើញបរិសម្នាក់ដេកនៅសាលាហើយជើងប្រឡាក់ភក់គាត់ក្រាន់តែនិយាយថាបរិសនេះជើងប្រឡាក់ហើយដេកទាំងពលឹមទទូអត់ក្រោកអញ្ចឹងទំនោមជាយុគមិញដើរទៅណាប្រទេសប្រដាសនិយាយប៉ុណ្ណឹងគាត់នឹងចងកនុំហ្មងចង់ព្យាបាទសិទ្ធិនឹងហើយក៏សួរគេសើបសួរថាតើលោកសិទ្ធិនឹងស្រឡាញ់អីជាងគេស្អីជាសម្បត្តិរបស់គាត់ដំបូងឡើងទៅដុតស្រែទៅកាត់ជើងគោគាត់ធ្វើម៉េចឲ្យគាត់ឈឺចាប់ធ្វើម៉េចឲ្យគាត់ឈឺចាប់ការបៀតបៀនរបស់អ្នកដតីមកចំពោះយើងគឺមិនមែនត្រឹមតែឲ្យយើងឈឺចាប់ផ្លូវកាយទេសំខាន់គឺចង់ឲ្យយើងឈឺចិត្តអញ្ចឹងណាដូចស្រុកនេះយើងបៀតបៀនគ្នារាងកាយមិនសូវបានមានច្បាប់ប៉ុន្តែនៅមានរឿងមួយគេនៅធ្វើឲ្យយើងឈឺចិត្តទៀតគេនិយាយដើមយើងក៏ចង់ឲ្យយើងឈឺចិត្តដែរគេស្ដីបន្ទោសយើងក៏ចង់ឲ្យយើងឈឺចិត្តដែរតែបើយើងឈឺតាមពាក្យដែលគេស្ដីឲ្យមានន័យថាអំពើរបស់គេបានជោគជ័យតែបើគេវាយដោយពាក្យសម្ដីដោយការខិតខំធ្វើយ៉ាងណាឲ្យយើងឈឺចិត្តឲ្យយើងបែកគ្នាឲ្យយើងស្អីស្អីហើយយើងនៅតែអត់ឈឺមានន័យថាការខិតខំរបស់គេអត់ប្រយោជន៍ណាមើលទៅគាត់នៅតែធម្មតាអញ្ចឹងសួរគេថាតើគាត់ពេញចិត្តអីអូគាត់ស្រឡាញ់វត្តណាប្រទីនគាត់ព្រះសម្មាសម្ពុទ្ធមួយព្រះគុណតគាត់គាត់ទៅបោសសម្អាតរាល់ថ្ងៃអញ្ចឹងទៅលួចដុតគាត់លួចដុតគាត់មានអ្នកបម្រើរត់មកប្រាប់គាត់ដល់តែរត់មកប្រាប់គាត់គាត់ក៏បញ្ញាបញ្ញាទៅមើលថាពិតឬអត់ហើយចៅនឹងដុតឲ្យលោបស្ដាប់ទៀតណាចាំមើលគាត់ឈឺចិត្តអត់ឃើញទេគាត់ឈឺចិត្តអត់ទៅដល់ស្រាប់តែគាត់ទះដៃសើចសាធុសាធុឆេះអស់ស្លាប់ទៅគាត់មិនមែនបញ្ជូរអីទេគាត់ថាបានធ្វើមួយទៀតនឹងប៉ុន្តែយើងឯណាទៅងាយធ្វើចិត្តអញ្ចឹងមែនទេមែនទេបើគេមកដុតមកដូចមិនសុបាយអញ្ចឹងទេនឹងណា
ណាມັນសប្បាយទេប៉ុន្តែអាត្មាលើកបុគ្គលដ៏អស្ចារ្យយ៉ាងនេះយើងមិនជាការបួងសួងប៉ងប្រាថ្នាឲ្យគេធ្វើអញ្ចឹងនោះទេគ្រាន់តែកាលណាយើងដឹងពីការលះបង់របស់មនុស្សដ៏អស្ចារ្យអញ្ចឹងយើងមិនអាចធ្វើអស្ចារ្យអញ្ចឹងប៉ុន្តែពេលដែលយើងជួបបញ្ហាតិចតួចក៏យើងមិនក៏បីកើតទុកដែរបានជាឧទាហរណ៍ថាគេសម័យនោះគេធ្វើបាបច្រើនប៉ុន្តែគាត់នៅតែសប្បាយចិត្តរឿងអីអាត្មាអញ្ចឹងជួបរឿងតិចតួចទៅជាកើតទុកអានេះវាបានជាឧទាហរណ៍អញ្ចឹងទេនឹងព្រោះតែគាត់អស្ចារ្យអញ្ចឹងឯងបានគាត់ត្រាទុកក្នុងប្រវត្តិនោះអឺដូចអាត្មាអីហ្នឹងដឹងជាប់ប្រវត្តិអត់ទេគឺវាទល់តែធ្វើអីដល់អស្ចារ្យជាគំរូជាម៉ូដលអីមួយបានបានចាទុកឲ្យយើងរៀនហ្នឹងគាត់កសាងទៀតធ្វើបន់ឆ្លងគាត់ជូនពោទាំងអស់គាត់ឲ្យបន់ទាំងអស់សូម្បីតែអ្នកគាត់ថាជាពិសេសជូនបន់ដល់អ្នកដែលដុតគាត់ហ្នឹងមកហើយតែមិនយកថាជាពិសេសដោយសារអ្នកទាំងអ្នកដុតហ្នឹងឯងបានឲ្យគាត់បានធ្វើបន់ម្ដងទៀតហ្នឹងហើយនោះឯនោះវាទុនដៃទុនជើងថាធ្វើឲ្យគាត់ខឹងឲ្យគាត់កើតទុកប៉ុន្តែបំផុតគាត់អត់កើតទុកគាត់នៅតែសប្បាយចិត្តអញ្ចឹងអាការខិតខំប្រឹងប្រែងរបស់គាត់ហ្នឹងវាទៅជាដូចសំពងក្បាលគាត់ខ្លួនឯងអញ្ចឹងក៏លូនទៅថ្វាយបង្គំលោកសេដ្ឋីហ្នឹងណាសុំកម្មាទោសសពគ្រប់បែបយ៉ាងហើយលោកសេដ្ឋីក៏ថាគាត់អត់ប្រកាន់ទោសអីទេហើយក៏សុំថ្វាយខ្លួនឯងទៅជាអ្នកបម្រើគាត់ប៉ុន្តែលោកសេដ្ឋីគាត់ឆ្លាតណាស់គាត់ថាថ្ងៃមុនខ្ញុំគ្រាន់តែនិយាយពាក្យ2-3ម៉ាត់អ្នកគុំខ្ញុំដុតស្រែខ្ញុំដុតកាត់ជើងគោខ្ញុំដុតវត្តខ្ញុំហើយជឿតម្រុំតែអ្នកមនុស្សជាមួយខ្ញុំខ្ញុំប្រើមានពាក្យធ្ងន់ពាក្យស្រាលទៅសូម្បីជីវិតខ្ញុំមិនសល់ផងមិនដឹងតើអ្នកឯងទៅចាស់ខ្ញុំមិនប្រកាន់ទោសក៏ប៉ុន្តែក៏មិនទទួលអ្នកដែរយើងគ្រាន់តែស្គាល់មនុស្សគាត់ទន់ភ្លន់តែមិនទន់ជ្រាយទេយល់ទេញាតិញោមទន់ភ្លន់ផ្សេងទន់ជ្រាយផ្សេងទន់ជ្រាយគឺមនុស្សស្លាប់ចិត្តព្រោះតែពាក្យអង្វរអញ្ចឹងចៅនឹងទៅអង្វរយ៉ាងម៉េចក៏អត់ទន់ជ្រាយដែរគាត់មានចំហរឹងមាំតែមិនចង់អាខិតជាបាទទេចំណុចត្រង់នេះសំខាន់ណាស់បានជាមេរៀនល្អសម្រាប់យើងញាតិញោមដែលយើងស្ដាប់ពីបុគ្គលដ៏អស្ចារ្យដែលត្រូវបានគេបៀតបៀនប៉ុន្តែអាចនៅធ្វើឲ្យជីវិតខ្លួនឯងនឹងមានសេចក្តីសុខបាននឹងចឹងបានជាឧទាហរណ៍ល្អល្អណាចឹងអឺជាពិសេសម្ចាស់វត្តហ្នឹងគឺមានឱកាសពេលនេះក៏មិនមានឱកាសច្រើនសម្រាប់ជីវិតដែរទំនងជាតិក៏ជាលើកទី1ដែរដែលបានវេដីប្រគេនប្រសងនោះមែនទេហ្នឹងហើយសូមឲ្យថ្ងៃនេះគាត់ជាប្រវត្តិនៅក្នុងជីវិតរបស់ខ្លួនឯងហ្នឹងឲ្យមានសេចក្តីសប្បាយរាល់ពេលដែលនឹកឃើញវត្តហ្នឹងសប្បាយចិត្តតែមកអញ្ចឹងណាឲ្យវាទៅជាអារម្មណ៍ញឹកញឹករួយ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 ដូចលោកអនាថាបណ្ឌិកសិទ្ធិអញ្ចឹងគាត់មិនបានទៅអើតវត្តមកដងគាត់មិនអស់ចិត្តមកវាសប្បាយចិត្តណាសប្បាយចិត្តដែលគាត់ទិញដីប្រគេនប្រសងប៉ុន្តែមិនមែនបានន័យថាគាត់ជាប់ជំពាក់ទេប៉ុន្តែវាសប្បាយចិត្តនៅពេលដែលគាត់ចិត្តស្លាប់ព្រះអានន្ទនិងព្រះសារីបុត្រទៅជួបគាត់សំដែងធัวដាស់តឿនស្មារតីគាត់ហើយពេលនោះព្រះសារីបុត្រព្រះអានន្ទសំដែងធัวជ្រៅ
បន្ទាប់ពីសួរថាតើលោកសេដ្ឋីមានអាការៈយ៉ាងណាដែរក្នុងខ្លួននឹងអាចអត់ទ្រាំបានទេនៅក្នុងសុខភាពនឹងនៅក្នុងខ្លួននឹងអាចអត់ទ្រាំបានទេបានគាត់ថាអត់ទ្រាំមិនបានទេវាចាក់ដូចជាលំពេងរាប់រយនៅក្នុងខ្លួនអញ្ចឹងទុក្ខវេទនានឹងខ្លាំងណាស់លោកម្ចាស់ហើយបានលោកសំដែងថាសូមលោកសេដ្ឋីនឹងទុកឲ្យវាឈឺទៅរាងកាយនឹងចាស់សូមកុំប្រកាន់រូបថាជាខ្លួនវេទនាដែលកំពុងតែបៀតបៀនចាក់ដោតនឹងឲ្យឃើញថាជាប្រភេទវេទនាមួយដែលវាកើតឡើងព្រោះអាស្រ័យនៅផស្សៈអាស្រ័យនៅផោថាពៈសូមលោកសេដ្ឋីកុំប្រកាន់ថាសញ្ញាការចងចាំរឿងស្អីស្អីថាជាខ្លួនវាជាខណ្ឌសង្ខារហើយនឹងវិញ្ញាណពយលនៅក្នុងបរមត្តធម៌គាត់យំហ្មងលោកសិទ្ធិគាត់យំអីបានព្រះអនន្តសួរថាហេតុអីបានជាលោកសិទ្ធិយំលោកសិទ្ធិភ័យឬភ័យរឿងសេចក្តីស្លាប់ឬថាទេអត់ភ័យអើស្ដាយទ្រព្យសម្បត្តិរឿងកូនប្រពន្ធឬថានឹងក៏អត់ដែរដែលខ្ញុំកណាយំនេះគឺត្រង់ថាមិនដែលបានស្ដាប់ធម៌ដែលមានជំរឿនអញ្ចឹងពីព្រោះពេលនោះព្រះអង្គសម្ដែងធម៌ដែលមានជំរៅគួរដល់ការគិតពិចារណាសម្ដែងប្រាប់តែព្រះសង្ឃឯងមកជីវិតលោកសិទ្ធិមិនដែលបានស្ដាប់អភិធម្មបរមត្តធម៌ទេពីព្រោះគាត់ធ្វើទៀនព្រះអង្គសម្ដែងអានិសង្ឃទៀនអញ្ចឹងសង្ឃធម៌អីអញ្ចឹងបានគាត់សំណូមពរផ្ដាំផ្ញើទៅព្រះសម្មាសម្ពុទ្ធាជាការសូមពររបស់ខ្ញុំចុងក្រោយចំពោះព្រះអង្គសូមផ្ដាំផ្ញើទៅព្រះអង្គផងថាសូមឲ្យព្រះសង្ឃនឹងបានសម្ដែងធម៌ដែលមានន័យជ្រៅដែលមានន័យល្អិតល្អន់អំពីបរមត្តធម៌នឹងដល់ពួកក្រហស្ថអ្នកស្លៀកពាក់សផងពីព្រោះទោះបីជាក្រហស្ថនឹងរវល់មែនប៉ុន្តែក៏គង់មានកលបុត្រដែលមានបញ្ញាឆ្លាតវៃនឹងអាចចាប់បាននេះជាកង្វល់របស់គាត់រឿងនេះតែរឿងទ្រព្យសម្បត្តិរឿងស្ដាយជីវិតរឿងស្អីគាត់អត់ខ្វល់ហេតុអីបានវាទៅជាអញ្ចឹងជាធម្មតាមនុស្សយើងខ្លាចសេចក្តីស្លាប់ហ៎មែនទេមែនទេអត់មានអឺអីម្នាក់ហ្នឹងហើយអ្នកដែលមិនដែលយល់ធម៌មិនដែលមានបុណ្យកុសលក្នុងចិត្តឃើញលោកនិមន្តទៅខ្លះអត់ហ៊ានទេអត់ហ៊ានឃើញអាចារ្យទៅឲ្យពុទ្ធោក៏គាត់មិនចង់ដែរគាត់មិនចង់លឺពីព្រោះដឹងតែខ្លួនឯងចិត្តស្លាប់នឹងវិភ័យភ័យណាប៉ុន្តែសម្រាប់គាត់ស្ដាប់ពីកើតចាស់ឈឺស្លាប់ស្អីស្អីវាទៅជាសាមញ្ញអស់ទៅហើយបានកប់ខប់ធ្វើបន់ធ្វើសេចក្តីល្អហ្នឹងស្មានចង់និយាយអំពីមូលហេតុអីដែលថាមនុស្សយើងពេលដែលស្លាប់ទៅនឹងអាចលះអំពីអវយវ័យបានហើយទៅកាន់សុគតិភពកើតណាអានិសង្ឃនៃបន់វាជាការពិតទេគ្រាន់តែចង់ពន្យល់ថាតើហេតុអីណាហេតុអវ័យអំណាចចិត្តនេះគឺមានអំណាចខ្លាំងណាស់ហើយអំណាចរបស់វាក៏មិននៅក្នុងអំណាចយើងទៀតឥឡូវយើងអត់តន់ឈឺយើងអត់តន់អពាតយើងអត់តន់ខ្សោយប៉ុន្តែពេលខ្លះយើងគ្រប់គ្រងវាអត់បានទេខ្លាំងណាស់ចិត្តជឿថាយើងអត់ចង់ខឹងទេប៉ុន្តែវាទប់មិនបានតែមកដែលចឹងដែរហើយញាតិញោមហ្នឹងដឹងថាខុសហើយវាខឹងហ្នឹងប៉ុន្តែទ្រាំវាមិនបានហ្នឹងគឺជាការសម្ដែងថាធម៌ទាំងឡាយមិននៅក្នុងអំណាចយើងទេឃើញទេហ្នឹងយើងដែលនៅមានសុខភាពល្អផងទុកចិត្តខឹងអត់បានទេឯងចូលតម្រុំតែយើងប្រទេសនៅលើ
កតេលដែលយើងអត់មានអំណាចធ្វើអីខ្លះយើងឥឡូវនេះខឹងកើត stress កើតអីជាទៅដើរលេងឯងកំសាន្តកាយកានចិត្តទៅអាចកសាយមកវិញចុះនៅពេលដែលយើងដេកក្រោកអត់រួចបានស្អីទៅកំសាន្តកើតទៀតមែនទេចឹងឯងបានចំណាំមើលចាស់ចាស់កាន់តែចាស់កាន់តែកាចកាន់តែចាស់កាន់តែមួម៉ៅកាន់តែចាស់កាន់តែល្ូច្រើនមែនទេមែនទេអានឹងសំខាន់គេហៅថា mental issue គឺបញ្ហាផ្លូវចិត្តមនុស្សយើងដូចក្មេងពីរដងពីក្មេងក៏ងួរច្រើនយំច្រើនចាស់កោងខ្នងគឺនឹងទៅដល់ចំណុចនឹងមួយទៀតវ័យកណ្ដាលកណ្ដាលត្រូវការរបស់របរផ្សេងផ្សេងប៉ុន្តែវ័យចុងក្រោយគឺត្រូវការភាពលួងលោមត្រូវការមនុស្សជាទីស្រឡាញ់នៅចិត្តរឿងស្អីស្អីលុយកាក់អីគាត់ឡែងសំខាន់ហើយនឹងហើយពីមុនវានៅដើរកើតឥឡូវដើរលែងកើតពីមុននៅបើកឡានកើតឥឡូវបើកឡែងកើតអានឹងសិតរឿងដែលនាំឲ្យធុញដែលនាំឲ្យកើតដេញការតបប្រមល់តោមណោះថ្នាំងថ្នាក់ចិត្តនឹងអញ្ចឹងហើយបើកូនមិនសូវមកញឹកទៀតអង្គុយសកុកនឹងអប់សក់ញាតិញោមគង់ទៅដល់ទេយើងមែនទេគង់ទៅដល់ទេមកប៉ំប៉ំហើយហ្នឹងហើយណែអត់អាចកិច្ចបាននៃរឿងហ្នឹងណែរឿងហ្នឹងប៉ុន្តែព្រោះតែទុកនឹងវាមានផ្លូវចិត្តនឹងច្រើនជាងផ្លូវកាយណាញាតិញោមនៅក្នុងទុក12កងទុកផ្លូវចិត្តច្រើនជាងទុក12កងឃើញទុកផ្លូវកាយតែប្រមាណជាតិទុកជារាទុកជាអធិទុកមរណៈទុកមានតែ4ទេផ្លូវកាយណា12នឹងមានផ្លូវកាយតែ4ទេដក4ចេញនៅសល់8ទៀតផ្លូវចិត្តចឹងបានជាប្រធាននឹងមានតួនាទីសំខាន់ក្នុងការអប់រំផ្លូវចិត្តនឹងចិត្តមានអំណាចហើយចិត្តដែលមានអំណាចមិនមែនចិត្តខ្មោចមិនមែនចិត្តព្រាយមិនមែនចិត្តទេវតាមិនមែនចិត្តព្រះជាម្ចាស់ណាទាំងអស់គឺចិត្តមនុស្សនេះឯងចិត្តមនុស្សមានអំណាចអាចបំផ្លាញពិភពលោកបានព្រះជាម្ចាស់ណាចេះបង្កើតនុយក្លេអ៊ែរវេប៉ិនមែនទេមនុស្សអាចធ្វើបានហើយក៏មនុស្សផងដែរដែលអាចនាំសន្តិភាពឲ្យពិភពលោកពីព្រោះមនុស្សអាចនិយាយជាមួយមនុស្សបានព្រះលើមេឃណាដែលមកនិយាយជាមួយមនុស្សដែលមកបរិញ្ញមនុស្សផ្ទាល់មែនទេហ្នឹងគឺមនុស្សបញ្ចូលមនោគមទៅមនុស្សគឺមនុស្សដឹកនាំប្រទេសឲ្យរីកចម្រើនឲ្យរឹងមាំឲ្យធ្លាក់ដល់បាតដូចសម័យពលពតគឺមនុស្សសតិចិត្តមនុស្សទាំងអស់អញ្ចឹងបានចូលឆ្នាំចិត្តមកដល់ហើយខ្មែរយើងលើករឿងមួយល្អណាស់រឿងនេះមិនមានក្នុងបត្រៃបិដកអីទេប៉ុន្តែជារបៀបអសរសិលបែបពុទ្ធនិយមពីរឿងធម្មបាលកុមារនោះញាតិញោមធ្លាប់ដឹងហើយណាធម្មបាលកុមារល្បីថាជាអ្នកប្រាជ្ញប្រចាំចម្ពូទ្វីបល្បីទៅដល់កបិលមហាព្រំកបិលមហាព្រំមកសាកល្បងប្រាជ្ញាមកសួរហើយ
ឯភ្នល់នេះភ្នល់មិនធម្មតាភ្នល់ដាក់ក្បាលនឹងប្រសិនបើអ្នកណាចាញ់ត្រូវតែកាត់ក្បាលឲ្យធម្មបាសួរមុនធម្មបាសួរគេឆ្លើយរួចដល់តែសួរមកវិញធម្មបាឆ្លើយអត់រួចសំណួរស្អីញាតិញោមដឹងអស់ពេលព្រឹកសេរីថត់នៅត្រង់ណាពេលថ្ងៃត្រង់សេរីថត់នៅត្រង់ណាពេលល្ងាចពេលយប់នេះសេរីថត់នៅត្រង់ណាណាញាតិញោមឆ្លើយមើលពេលព្រឹកនៅតណាពេលថ្ងៃត្រង់ពេលល្ងាចហ្នឹងហើយមិនបានពេលព្រឹកវាមានសេរីនៅមុខនៅមាត់ត្រូវធ្វើអីត្រូវលុបមុខចេញអញ្ចឹងហ៎ពេលថ្ងៃត្រង់ហ្នឹងហើយពេលល្ងាចលាងជើងព្រោះវាបលាក់វាអីអញ្ចឹងទៅហ្នឹងហើយនេះក្រន្តិចនៃធៀបរឿងពពៈបរោះយើងលើករឿងអីមួយតែងតែមាននៃទាំងពីរអដ្ឋានរូបហើយនឹងអដ្ឋបដិអដ្ឋបដិរូបជាការពិតណាយើងព្រឹកឡើងលុបមុខលៀងមាត់ដោះថ្មិញមែនទេហ្នឹងហើយថ្ងៃត្រង់ក្តៅងូតទឹកល្ងាចដើរប្រឡាក់ជើងលៀងជើងនឹងជារឿងធម្មតាប៉ុន្តែទីហោបន្តិចចុះបើទៅលួចគេប្លន់គេមកលៀងជើងពេលយប់ហ្នឹងណាសម្លាប់គេឲ្យរត់មកដល់ផ្ទះលៀងជើងដេកឲ្យមានសេរីមានសេរីទេព្រឹកឡើងដោះសិតខលកែនេះស្រែកជេរគេជេរឯងទៅមាត់នឹងបែកទៅមែនទេពេលថ្ងៃត្រង់ងូតទឹកមែនទឹកនឹងលៀងទឹកកកទៅទៀតក៏ដោយប៉ុន្តែចិត្តនឹងវាក្តៅកាហាយប្រច័ណ្ឌច្នែនតិចទេតិចទេអត់ទេម៉ាស៊ីនតិចក៏លែងតិចដែរនៃត្រង់គឺលុបមុខមែននៃត្រង់គឺងូតទឹកមែនលើនៃត្រង់គឺលៀងជើងមែនជារឿងសាមញ្ញបើយើងយល់បានតែរឿងសាមញ្ញមានន័យថាយើងអត់តន់បានមករលពីរឿងហ្នឹងទេតាមពិតនៅក្នុងន័យធៀបព្រះធម៌ពេលព្រឹកឲ្យយើងលៀងមុខនោះមុខខៈនឹងប្រែតមាត់បល័យខ្មែរយើងមុខវាមកតួមុខនេះប៉ុន្តែមុខខៈបល័យប្រែថាមាត់គឺឲ្យសម្អាតមាត់មិនកុហកមិននិយាយពាក្យអាក្រក់មិនចាក់ដោតគេមិននិយាយពាក្យរុយរាឥតប្រយោជន៍នេះឯងលៀងដោយស្អីលៀងដោយកុសលកម្មបត្តិគឺវាចាកការនិយាយអកុហកមួយវាចាកការនិយាយពាក្យអាក្រក់មួយវាចាកការញុះញង់មួយវាចាកពាក្យអត់ប្រយោជន៍នេះគឺជាទឹកលៀងនៅអកុសលតាមផ្លូវមាត់មានសេរីភាពឲ្យព្រឹកឡើងនិយាយពាក្យពីរោះនិយាយពាក្យមានប្រយោជន៍មានចាំបាច់ខ្លាចបែកមាត់អីមែនទេមែនទេមែនហ្នឹងអាតាមផ្លូវកាយកាយកម្មកាយកម្មនេះពាក់ព័ន្ធជាមួយជើងដើរនឹងឲ្យទៅលើសកម្មភាពយើងអត់សម្លាប់អត់លួចអត់ប៉ះពាល់ប្រពន្ធកូនគេដោយខុសច្បាប់មានប្របាក់រត់មកលៀងជើងទេណាអត់ចាំបាច់ទេហ្នឹងឯងកណ្ដាលថ្ងៃត្រង់ឲ្យយើងងូតទឹកឲ្យស្អាតពីព្រោះតោសៈលោភៈការចង្អៀតចង្អល់ចំណែនដន្តីអីទាំងអស់វានៅតែនេះនៅក្នុងហតិយៈនេះហ្នឹងឯងជាបណ្ដុំនៃធัวទាំងឡាយប្រសិនបើចិត្តនឹងមានអាឃាតព្យាបាទមានការច្រណែនមានគំនុំគុំគួន
chất nâng ọt tạch chạy tê chất nâng cả đau chất nâng cả đau hay cả đau nê mình nghe miên rộp bó ấy dù một cà phê lai à cả đau khẳng khăn ông nê khẳng cà đau nghe tê cả đau chô một lục tạch chạy bạc hết tờ nghe sưu chiêng tạch chạy cả đau riêng cái nghe sưu bằng bạc chiêng mên thế mên thế năng khai nít thì chạy cho lén ba khiếp tử huỵt và đào ba và đào phẩm đẳng nít cái đâu thì chạy phơi cài vân tay phép còn đôi còn đây ai cao phơi chật ca trường yên trường áp phơi chật mình nghe miên vị thi tôi luôn về tệ mẹ nè năng ngày mình ai trời chạy đòi con tệ ngút tệ tệ cứ tôi tệ miên ở sập đạp bị xe đại triệp cho tôi không ខ្លួនយើងនៅទៅក្នុងចិត្តរបស់យើងនឹងទៅអាចលៀនជំរះបាននឹងអញ្ចឹងជាធម្មតាពេលដែលយើងឈឺរាងកាយប្រាថ្នាំត្រូវតិចៈបញ្ចូលទៅក្នុងរាងកាយត្រូវតិលេបថ្នាំចូលទៅក្នុងរាងកាយទៅថ្នាំនឹងមានប្រតិកម្មធ្វើការងាររបស់វាជាកិច្ចកម្ចាត់មេរោគក្នុងរាងកាយយ៉ាងណាមិញបញ្ហាដែលកើតជាមួយនឹងផ្លូវចិត្តมันอาจโยรูปเทศนามุ่ยโยมาเลี้ยงจิมเรียพลอยจัดบ้านเนี่ยปีพรุ่งปัญหาพลอยจัดกู้จิมเรียมาถั่วก้าวจิมมุ่ยหนึ่งจัดอัดจิมมุ่ยหนึ่งจัดจังระบบได้อาจตัวกำจัดพลอยจัดบ้านเวียตัวแต่เนียมาถั่วโดยขณีย์ได้โจลตัวดอลพลอยจัดบ้านตัวไอเลี้ยงจิมเรียจัดหนึ่งบ้านระบบขังกระนาในมุ่ยกรันใต้จิกาบนไหลบนลับบนติดบนตัวบนนอยังเมียนปัญหายังดาคำสารได้เวียจีเรื่องธรรมดาตัวหนึ่งปัญหาปัญหาปิดมันเมียนนู่ตีนาถึงอ๋อคือเนื้อขนมเช็ดเติบจงกร้อยกาอบรมเช็ดกู้ชีวิตที่สะแต่มวยกุดได้นำไอ้ปัญหาต่างหลายนั้นเทวบาลดาสไรจีสมบูเช็ดระหดดาวเมฆพอลการลางก็โดยจีเรื่องโลกเศรษฐีนั่งดาดายนึกไปได้ชีวิตจงกร้อยระบบกอดตรอบสมบัติเคลียงเงียบบริบาระบบกอดมีนสาระสำคัญสำหรับความติดเมียนสาระสำคัญเอาไว้ติดเอาทำไมทรมานจิตเนี่ยจึงงื้อเนี่ยเดี๋ยวจีบีเซทมาไทยโยมปลอออกปีไข่ตั้งปีกอดชื่อโหดดาวบานเลียแฉโลกเตือนดอยปีมวลมาจังเมียนบ่มนองถอยกอดศกกอดสบายอยกอดรูนเอาดอยศกดอยสรัวเลยทัวบอลปนแต่เนื้อเปลจุ่มงื้อกรวบตันดับจัดกอดหายตรวบตันดับเรียงกายกอดหายยังบานตรำเด็ดถนัดถนอมลวงลมไปโยโทแอเองจังก็ปนแต่ตรอบสมบัติจังอ้อเหมือนจำใบดอสลับเลยเอาไว้ได้ยังจังไอ้กอดบานชายไอ้บานสบายเล่นเมียนไปย่อยเอาไว้จังอ้อเนื้อเปลได้เปลปรับท่าจุ่มงื้อนั่งอัดเชียเตยังดังดังท่าอัดเชียเตกอดปีแซกอดกาเนื้อเป็นหนึ่งสัยได้สำคัญกอดกระแทกคลุนกอดได้กอดแปรโยมใส่ถ่าไม่เมียนไปย่อยไอ้เทียดคอเอาสะอาดบานไปย่อยไอ้เนื้อเป็นได้เกิดไปจูนตกขนมเกี่ยวดอยเยิ้งเสียละอ้อที่เกี่ยวเสียแต่คอเอาดึกขมเอาอย่างนิ่มตอนสลับพองเคยทำไปอัดบานไอ้ตัวให้เจ้าตัวรมแต่สลับทั้งบานสัยก่อนยัยแปรโยมใส่อย่างนั่งปันแต่ในมือกอดละอ่อนโยมเนื้อเปย์ได้กอดชื่อทงวนเมนเทนกอดเคยแต่กอดเฟอร์บอลกอดเคยแต่ประซองมาสุดท้ายโทรไอ้กอดมาโซโทรไอ้กอด
គាត់សម្រាមអញ្ចឹងខ្ញុំគាត់លើកដៃសំពះអញ្ចឹងរហូតហើយដល់សួរគាត់ទៅថាមានរឿងអីគាត់ថាប្រសងមកច្រើនណាហើយសំពះពេលគាត់ធ្វើដៃចេះសំពះពេលគាត់ថាឃើញតែប្រសងមកច្រើននេះគាត់ធ្វើដៃអញ្ចឹងដើម្បីឲ្យញាតិញោមថយចេញឲ្យប្រសងចូលមកនេះគឺជានិមិត្តល្អអាត្មាមិនបានសោកស្ដាយអ្វីទាំងអស់នៅពេលដែលឃើញថានៅពេលដែលគាត់លាចាកពីពិភពលោកនេះគាត់អត់មានជ្រួលច្បល់អត់មានក្តៅក្រហាយអត់មានសោកស្ដាយរឿងអ្វីទាំងអស់គាត់ឃើញតែប្រសងមកស្វាប់ជាធួឲ្យគាត់ហើយឃើញតែញាតិញោមមកជួនបនគាត់ដូចជាអ្វីដែលគាត់ពេញចិត្តនេះដែលអាត្មាចង់និយាយថានេះជាអំណាចរបស់ចិត្តគាត់អត់ចង់ទេឃើញទេគាត់អត់ចង់ក៏ប៉ុន្តែឃើញស្អីឲ្យឃើញគឺជានិមិត្តរបស់កម្មដែលយើងបានធ្វើសំខាន់ណាស់នៅពេលហ្នឹងញាតិញោមអស់ហើយកុំអួតគ្នារឿងស្អីទៀតហើយនិយាយនេះមិនមែនសម្រាប់តែញោមអាត្មាទេគឺសម្រាប់ញោមគ្រប់គ្នាបើមិនជឿទេដល់ពេលហ្នឹងដឹងហើយមែនទេមិនជឿទេដល់ពេលហ្នឹងដឹងហើយហ្នឹងណាគឺនឹងទៅដល់ពេលហ្នឹងហើយពេលហ្នឹងយើងមិនអាចបញ្ជាខ្លួនឯងបានទៀតទេគឺស្រេចទៅលើឧបនិស្ស័យសន្សំអីច្រើនវានឹងមកហ្នឹងណាអញ្ចឹងបានជាពេលហ្នឹងជាពេលវេលាដែលកម្មនឹងចាត់ចែងយើងមានជំនាញខាងអីច្រើនវានឹងឲ្យយើងឃើញតាមនឹងច្រើនលោកអនាថាបណ្ឌិកសិទ្ធិហេតុអីបានជាគាត់មានទ្រព្យសម្បត្តិច្រើនណាស់ឃ្លៀងនឹងមិនតាន់អស់ទេប៉ុន្តែអ្វីដែលគាត់ពេញចិត្តនឹងគឺពេញចិត្តជាមួយនឹងរបស់ដែលគាត់អស់នោះដែលគាត់បានលះបង់ហើយកើតជាប្រយោជន៍ដល់អ្នកដល់ទេរបស់ដែលយើងលះបង់ហើយមិនដែលធ្វើបាបយើងទេញាតិញោមឲ្យតែយើងលះបង់ដោយឃើញប្រយោជន៍លះបង់ដោយសេចក្តីពេញចិត្តលះបង់ដោយលះសេចក្តីជាប់ជំពាក់របស់ដែលយើងនៅហួងហែងទៅវិញទេអាចធ្វើបាបយើងអាត្មាឧទាហរណ៍ឧទាហរណ៍ថាញាតិញោមមាន100ដុល្លារមកហ្នឹងណាឧទាហរណ៍មាន100ដុល្លារញាតិញោមចូលបុណ្យ50ដុល្លារចូលបុណ្យហ្នឹងអស់អត់អស់អត់លុយហ្នឹងអស់អត់យើងចូលបុណ្យមានន័យថាយើងលះហើយមែនទេអស់ហើយយើងទុក50ដុល្លារទុកចាក់សាំងឡានឬក៏ទុកទៅធ្វើអីមួយស្រាប់តែអង្គុយស្ដាប់ធ្វើគេលូកយកក្នុងកប៉ាល់អត់ដឹងហើយប្រយ័ត្នផងណាដល់អញ្ចឹងទៅបាត់50ទៀតប៉ុន្តែញាតិញោមកើតទុកព្រោះ50មុនឬ50ក្រោយមកពីអីបានជាទៅកើតទុកអស់ដូចគ្នាតាយើងចូលបុណ្យ50យើងអត់កើតទុកទេមានន័យថាយើងសុកចិត្តលះរបស់ដែលយើងសុកចិត្តលះអត់មកធ្វើបាបយើងទៀតទេគឺរបស់ដែលយើងនៅហួងហែងប៉ុណ្ណោះទេដែលមកធ្វើបាបយើងព្រោះតែសេចក្តីជាប់ជំពាក់ព្រោះតែសេចក្តីស្រឡាញ់ណាពាក្យនេះគឺជាពាក្យត្រឹមត្រូវហើយជាធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងអញ្ចឹងការធ្វើទានរបស់ញាតិញោមហ្នឹងណាកុំភ្លេចថាជាមេរៀនដំបូងគឺជាការរៀនលះរៀនលះបានជាព្រះអង្គចាត់ទុកថាទានជាមេរៀនដំបូងពីព្រោះវាជារបស់ក្រៅខ្លួនដំបូងដែលត្រូវឲ្យយើងរៀនលះរៀនលះការជាប់ជំពាក់ពីព្រោះបន្តិចទៀតមិនមែនតែរបស់ក្រៅខ្លួនទេដៃជើងជីវិតយើងក៏យើងត្រូវលះបងអញ្ចឹងរៀនពីបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងឲ្យយើងព្រមដល់ថ្ងៃមួយគឺយើងព្រមចេញពីពិភពលោកនេះដោយសុខចិត្ត
ប្រសិនបើយើងអត់រៀនលះទេជាប់ជាពាក្យតែនឹងបោះអញជីងចក់ទៅកែនោះនឹងណាទៅអត់រួចទៅដោយអំណាចចិត្តជាប់នឹងអីវានៅតែនឹងយល់ទេយល់ទេយល់នឹងហើយណែជីងចក់កឡាតនៅអាមេរិកនេះទៅបាត់ថាมันមានស៊ីធីសិនអាចនៅបានមែនប៉ុន្តែវាមិនផ្សើជាងមនុស្សទេអាត្មាទៅឃើញសត្វចាប់វាចាប់អស់នេះបែបគ្មានប៉ាសពតអីយ៉ាងបន្តែជីវិតដេតិឆានក៏វានៅមិនទៅប្រសើរអញ្ចឹងហ្នឹងហើយអញ្ចឹងអំណាចចិត្តពេលហ្នឹងវាក្រៀកក្រៀកដោយសារអីដោយសារគាត់ឃើញថាទស្សនាយអីរបស់ដែលនៅសល់ប៉ុណ្្នឹងពីព្រោះគាត់ធ្លាប់អស់ច្រើនជាងនឹងទៅទៀតនេះគឺជាមេរៀនដ៏ពិសេសណាវាយើងគិតទៅធ្វើទានដំបូងយើងធ្វើទានដោយយល់អានិសង្ខអានឹងគឺជាអ្នករៀនធ្វើទានដំបងអូមកពីលោកទេថាធ្វើទានទៅកើតជាតិណាណាមានផលច្រើនមានអ្នកមានអីអីអានឹងជាការរៀនដំបងជាការរៀនដំបងប៉ុន្តែនៅពេលដែលយើងយល់អំណាចទានពិតប្រាកដណាលំអរបស់ទានពិតប្រាកដគឺលះការជាប់ជំពាក់នេះលះការជាប់ជំពាក់ទៅទាននឹងព្រះអង្គត្រូវបន្ថែមពាក្យមួយទៀតហៅថាចាគីអនុសតិជាគីអនុសតិនឹងអនុសតិតាមរលឹកថាតើអញលះបងនឹងដើម្បីអ្វីដើម្បីមុខមាត់ដើម្បីបាននេះបាននោះឬបើពិចារណាទៅឃើញអញ្ចឹងទាននឹងអត់តន់ល្អឯងដល់តែពេលពិចារណាទៅថាអដូចជាការវេដីប្រគេនប្រសង់ពេលនេះខ្ញុំអត់មានទៀមទីអីទាំងអដើម្បីដោយសារតែជ្រះថ្លានឹងព្រះសាសនាដើម្បីឲ្យប្រសង់គង់នៅបានសុខដើម្បីឲ្យមនុស្សចេះធ្វើបុណ្យធ្វើទានបំណងរបស់ខ្ញុំបានតែប៉ុណ្្នឹងឯងរឿងបានអីមិនបានអីគេដឹងខ្ញុំមិនដឹងខ្ញុំជារឿងរបស់គេដល់តែឃើញអាចិតបរិសុទ្ធនេះទៅវាទៅជាចាគេនុសតិនឹងអាចចូលទៅដល់ឧបចារសមាធិបានមានន័យថាវាឈប់លួងអារម្មណ៍យើងចិត្តនឹងវាស្ងប់ចិត្តនឹងវាស្ងប់ស្ងប់ដោយមិនចាំបាច់ណាមកសរសើរក៏បានក៏ប៉ុន្តែត្រូវចាំថាអ្វីដែលយើងធ្វើមិនចង់បាននឹងឯងវាទៅជាបានទៅវិញទី1បានការសុខស្ងប់ផ្លូវចិត្តទី2នៅពេលដែលអ្នកដតីឃើញថាយើងលះបង់ដោយប្រពៃពិតយើងលះបង់ដោយមិនចង់បានឯងមកវិញគេជាអ្នកផ្ដល់សេចក្តីស្រឡាញ់មកវិញនឹងអញ្ចឹងហ្នឹងហើយពីមុនមិនតន់ពិសោធន៍តក្នុងជីវិតអាត្មាក៏ពិបាកដែរធួខ្លះនិយាយបានប៉ុនពិបាកធ្វើហ្នឹងញាតិខ្ញុំរៀនទេសដំបងកន្លែងដូចជាសេចក្តីអត់ធន់ដូចស្អីស្អីនឹងចេះទេចេះថាសេចក្តីអត់ធន់ប៉ុន្តែនៅពេលដែលយើងមិនតន់យកមកបដិបត្តិក្នុងជីវិតទេយើងអត់តន់ដឹងលម្អរបស់វាទេដល់តែពេលយកមកបដិបត្តិក្នុងជីវិតវាឲ្យផលគួរជាទីគាប់ចិត្តយើងមិនបាច់ចង់បានទេតែវាត្រូវតែបាននឹងឧទាហរណ៍បងសំដែងថាខន្តធីរៈសលង្ការោសេចក្តីអត់ធន់គឺជាលម្អរបស់អ្នកប្រាជ្ញគឺជាអលង្ការរបស់អ្នកប្រាជ្ញពីមុនលម្អមិនដឹងមិនខ្មិចលម្អអត់យល់ដល់តែពេលក្នុងជីវិតនឹងយូរទៅយូរទៅចេះតែយកមកពិសោធន៍ក្នុងជីវិតនឹងឃើញអ្នកចេះដឹងដល់ច្រើនអ្នកខ្លះចេះគេសួរបន្តិចច្រឡោតតបតូមខឹងអស់តម្លៃអ្នកចេះដឹងបាត់ឃើញទេហើយប្រសិនបើក្នុងនាមជាអ្នកចេះដឹងម្នាក់អត់ធន់បានគឺមានសេចក្តីល្អហើយមានអំណាចទៀតនឹងដូចអាត្មាកន្លងមកដោះស្រាយស្អីបានមិនមែនមកពីអាត្មាប្រកែកឆ្លោះទេគឺមកពីអាត្មាប្រកែកនៅស្ងៀមហ្នឹងឯងពីព្រោះយើងនៅស្ងៀមសិនមិនមែនបានន័យថាយើងចាញ់ទេនៅស្ងៀមសិនគឺទុកពេលវេលាគិតកាលណានិយាយទាំងខឹងនឹងខ្លាចជាមនុស្សល្ងង់មកផ្លេតហ្នឹងឯងគឺនឹងនិយាយខុសមកផ្លេតហ្នឹងឯងមែនទេមែន
នឹងប៉ុន្តែញាតិញោមជួនកាលយល់ច្រឡំថាអ្នកដែលអត់ធន់គឺជាមនុស្សទន់ខ្សោយអត់ទេអ្នកដែលអត់ធន់បានគឺជាមនុស្សរឹងមាំម្នាក់មនុស្សធម្មតាអត់ធន់មិនបានទេយើងយល់ថាការអត់ធន់គឺជាការទ្រាំបន្តតអ្នកដតីខុសហើយការអត់ធន់គឺជាការអត់សង្កត់សេចក្តីក្រោតខឹងច្រឡោតតតងទៅប៉ុណ្ណោះកាលណាយើងអត់សង្កត់ចិត្តបានចិត្តរបស់យើងនឹងថ្លាស្អាតបញ្ញានឹងលេចឡើងមើលធ្លុះបញ្ហាព្រះសម្មាសម្ពុទ្ធព្រះអង្គបានដែរយកកំហឹងយកទៅដោះស្រាយបញ្ហាទេជាមួយមនុស្សកាចប៉ុណ្ណាក៏ដោយឲ្យគេជេរអស់ចិត្តចោះមនុស្សជេរកាន់តែច្រើនកំហុសកាន់តែច្រើនមែនទេមែនទេមែនហ្នឹងហើយនៅពេលដែលគេនិយាយអស់ចិត្តហើយកំហុសវាចេញមកអស់ហើយព្រះអង្គចាប់តែបន្តិចឈ្នះបណ្ដោយអត់ចាំបាច់និយាយច្រើនផងនឹងចឹងបានថាធោនីមួយនីមួយវាមានលម្អពិតប្រកបគឺនៅពេលដែលយើងយកមកប្រតិបាទដោយអាហារចឹងគេសរសើរថាអាហារនេះមានរសជាតិចេញចេញចេញចេះក្រន់តែលឺគេថាក្រន់តែយកមកក្នុងដៃក៏មិនតង់គ្រប់ក្រន់ទល់តែដាក់ទៅក្នុងមាត់ជប់មើលទៅវាឆ្ងាញ់មែនទើបដឹងថាអូឆ្ងាញ់មែនមែនទេនឹងហើយរហូតដល់មានញាតិញោមសួរថាអញ្ចឹងអត់ធន់អត់ធន់គេជេរមិនជេរទៅឲ្យនៅធំខឹងម្នាក់ឯងយកSarelam Gathani